្អីនឹងខាងក្រោមគេក៏លោកឲ្យដូចតែកើទៅសបោធម្មបាត់នេះរំកើកើនៅខាងលើតែងធ្វើខាងក្រោមខាងលើខំធ្វើឲ្យនឹងខាងក្រោមគេក៏លោកឲ្យដូចតែកើទៅសបោធម្មកលោះសាកមើលកលោះមួយមួយកលោះឲ្យអស់តែខាងលើធ្វើប្រឹងអើយកលោះចុះក្រោមកលោះឡើងលើកលោះស្វេងស្ដាំកលោះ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 បងកលោះម្នាក់ឯងប្រយ័ត្នតែហៅកលៀនបងកលោះជាមួយអូចាំអូនបរិយ
ួចចង្កេះរីរំនារីរំសុំមែនអូនឈរប្រវីដកខ្លួនអាប់ទាំងមែនគ្រាន់តែបងឃើញអូនអស់អូកប់មែនតែបើអូនស្នេហ៍ផងមែនកំដរអូនទូបលីពួចចង្កេះរីរំជុំមកឯចិត្តមកស្នេហ៍ហាស្វាកំដរអូនស្រីបើសិនជាអូនអត់សងសាយកទំលាស់ក្រមកក៏ខ្វាច់អត់អីណាជីវ៉ាអូនកំទាន់ទេណាជុំមករីរំបងសិនមកពួចចង្កេះរីរំអាអូនណាមកពួចចង្កេះរីរ៉ូណាអូនណាមកពុតចង្កេះរ៉ូ